Hi everyone, welcome back to Salarian KH. Today we are going to study future perfect continuous. In this lesson we study definition, forms and uses of future perfect continuous. So let's start to the first thing is definition. Future perfect continuous is used to talk about the activity which will be in progress until a specific time in the future. បានអញ្ចឹង future perfect continuous ហ្នឹងឬមួយក៏ future perfect progressive បាទគឺត្រូវបានគេប្រើប្រាស់ដើម្បីនិយាយអំពីសកម្មភាពដែលនឹងកំពុងតែកើតឡើងរហូតដល់សកម្មភាពជាលក្ខណៈមួយនៅក្នុងពេលអនាគតអញ្ចឹង future perfect continuous វាស្រដៀងគ្នាទៅនឹងpast perfect continuous ដែរយើងដឹងហើយថា past perfect continuous គឺវាកើតឡើងមុនសកម្មភាពមួយទៀតនៅក្នុងអតីតកាលហើយវាបានកើតហ្នឹងគឺវាកំពុងកើតអូសបន្លាយរហូតដល់សកម្មភាពមួយទៀតនៅក្នុងអតីតកាលដល់ពេល future perfect continuous គឺវាសំដៅទៅលើអនាគតគឺជាសកម្មភាពមួយដែលកំពុងតែកើតឡើងទៅវាអូសបន្លាយរហូតដល់សកម្មភាពមួយទៀតនៅក្នុងអនាគតអញ្ចឹងវាពីរហ្នឹងវាតកតងគ្នាអញ្ចឹងបើសិនបើបងប្អូនសិស្សនិស្សិតទាំងអស់ដែលបានរៀន past perfect continuous រួចហើយបាទមករៀន future perfect continuous គឺវាងាយទេវានិយាយទៅយើងថាវាថាដូចគ្នាក៏ថាបានដែរតកតងនឹងនិយមន័យវាគ្រាន់ថាមួយនៅក្នុងអតីតកាលមួយទៀតនៅក្នុងអនាគតបាទគឺបែបហ្នឹងឯងឥឡូវឧទាហរណ៍ថាយើងមានសកម្មភាពចំនួន2បាទ future ឧទាហរណ៍ថារឿងគឺចាប់ផ្ដើមលេងនៅម៉ោង7 គត់ហើយចប់ទៅវិញនៅម៉ោង9 គត់រឿងណាដល់ពេលយើងនឹងពេលបច្ចុប្បន្នយើងនិយាយថា Let's go to the movie at 8 p.m. tonight តើយើងទៅមើលរឿងអីនៅម៉ោង8 គត់អាហ្នឹងបកគល A គាត់និយាយអញ្ចឹងណាអញ្ចឹងយើងមើលថារឿងហ្នឹងគឺគេលេងម៉ោង7ចប់ម៉ោង9ដល់ពេលយើងប្រហែលគេទៅលេងម៉ោង8 គត់អញ្ចឹងម្នាក់ទៀតក៏តបថា No ទេ By the time we arrive the movie theater the movie will have been playing for 1 hour ទេអត់បានទេទៅម៉ោង8អត់កើតទេពេលដែលពួកយើងទៅដល់កន្លែងរោងកុនណាភាពយន្តនឹងកំពុងតែចាក់បញ្ចាំងនឹងកំពុងតែលេងបាន1ម៉ោងហើយបាទមានថាយើងទៅដល់គេលេងបាន1ម៉ោងហើយបាទអញ្ចឹងត្រង់ចំណុចហ្នឹងគឺវាស្រដៀងគ្នាទៅនឹង future perfect ដែរបាទគាត់ថា future perfect វាអត់សំដៅទៅលើរឿងរ៉ាវដែលកំពុងកើតឡើងអូសបន្លាយរយៈពេលប្រហែលទេប៉ុន្តែ future perfect គ្នាគឺសំដៅលើពេលវេលាអូសបន្លាយបាទកំឡុងពេលណាអីចឹងណារឿងហ្នឹងបើយើងទៅម៉ោង8ម៉ោងតែនៅពេលដែលយើងទៅដល់កន្លែងរោងកុនហ្នឹងរឿងហ្នឹងគេលេងបាន1ម៉ោងហើយឧទាហរណ៍ថាឥឡូវឧទាហរណ៍ថាយើងណាត់គ្នាជាមួយមិត្តភ័ក្តិថាស្អែកឥឡូវមិត្តភ័ក្តិស្អែកខ្ញុំទៅលេងផ្ទះមិត្តភ័ក្តិឯងម៉ោង5ណាដើម្បីមើលរឿងជាមួយគ្នារឿងសាំកុកឧទាហរណ៍អញ្ចឹងយើងថាអេមកមិត្តភ័ក្តិឯងទៅដល់ម៉ោង5ហ្នឹងខ្ញុំមើលបាន1ម៉ោងរួចហើយព្រោះរឿងសាំកុកហ្នឹងគេចាក់តាំងម៉ោង4អញ្ចឹងបើមិត្តភ័ក្តិឯងទៅដល់ខ្ញុំមើលបាន1ម៉ោងរួចហើយដល់ម៉ោង6អីចឹងណារឿងសាំកុកគេចាក់ពីម៉ោង4ដល់ម៉ោង6អញ្ចឹងទៅគឺបែបហ្នឹងគឺសំដៅលើពេលវេលានឹងកំពុងតែអូសបន្លាយនៅថ្ងៃអនាគតបាទពេលវេលាសម្រាប់ពេលវេលាមួយដែលកំពុងតែកើតឡើងក្នុងអនាគតហើយវាអូសបន្លាយបាទដល់ពេល future continuous គឺជាពេលវេលាដែលកំពុងតែកើតឡើងនៅថ្ងៃអនាគតបែបហ្នឹងឯងអញ្ចឹងវាស្តៀងគ្នានឹងប៉ុន្តែវាអត់ដូចគ្នាទេវាស្តៀងគ្នាតែយើងរៀនធ្វើម៉េចចៃវាដាច់ដើម្បីពេលដែលយើងទៅប្រឡងប្រជែងប្រឡងអាហារូបករណ៍ឬយើងប្រឡងចូលស្ថាប័នរដ្ឋឬយើងប្រឡងទៅកន្លែងផ្សេងកាលណាយើងចេះវាច្បាស់មួយច្បាស់ពេលដែលគេដាក់លំហាត់តកតនឹង 10 ហ្នឹងយើងចែកដាច់អញ្ចឹងយើងមានអត្ថភាពអាចប្រឡងបានល្អជាងគេហើយគូសចម្លើយដែលត្រូវជាងគេ Okay, so now we take a look to another example. Now you are late for class and your mom says, by the time you arrive the class, the teacher will have been teaching for 30 minutes. បាទស្ថានភាពនេះគេនិយាយថាឥឡូវហ្នឹងយើងយឺតសម្រាប់ថ្នាក់មានថាយើងយឺតតែរៀនអត់តាន់ទេហើយម៉ាក់យើងហ្នឹងក៏បាននិយាយថានៅពេលដែលកូនឯងទៅដល់សាលាគ្រូរៀនបាន30នាទីបាត់ហើយកូនអើយបាទបើយើងបកតាមធម្មតាថានៅពេលដែលកូនទៅដល់សាលាគ្រូបានកំពុងតែបង្រៀនបាន30នាទីហើយកូនអើយបាទមានន័យបែបហ្នឹងប៉ុន្តែគាត់ទៅដល់សាលានៅគឺអត់ទាន់ទៅដល់ទេគ្រូបរៀននៅ
cô nơi đại bật tay cái quạt vậy tha bờ tầm rom tại côn ai như môi cổ pe lại côn anh ta đó xả lá khu bị hiện ban sam sâm tí hoi bà anh nâng tâm bật tới clear nâng cứ được không bisa khai dương của dương asa này vậy đây bật tay dương mình ban sang cái tha viết cái chia future perfect can you ô tôi tha dương từ pính chỉ làm từ pính dương dư hiệp trong dư dạ ấy chắc đó giờ thà ơi một côn ai hiệp trong luôn rồi nâng lan ta đo po chuẩn tông bắt đấy bài năng cứ men này bài năng cứ cana dương này vậy bài năng cứ chia future perfect can you lan ta đo po chuẩn tông ban cả là màu hỏi hay vì không nia chỉ môi năng future perfect thoáng tha future perfect can you cứ miền p video mình lại hơi bị chớn cứ p video mình lấy tẹt tuông rồi dạ p là muối đi chia mà máu pi máu một hai pi hai chân từ bà I will have been studying Khmer for 12 years when I finished high school ខ្ញុំនឹងកំពុងតែរៀនភាសាខ្មែរបានរយៈពេល12ឆ្នាំឬមួយថាខ្ញុំនឹងបានរៀនភាសាខ្មែរខ្ញុំនឹងរៀនភាសាខ្មែរបានរយៈពេល12ឆ្នាំនៅពេលដែលខ្ញុំចប់ high school ចប់វិទ្យាល័យឥឡូវនេះយើងអត់តន់ចប់ high school ទេប៉ុន្តែយើងនិយាយថាតម្រាំតែយើងចប់ high school យើងរៀនខ្មែរបាន12ឆ្នាំដែរអញ្ចឹងកាលណាយើងនិយាយបែបហ្នឹងគឺជា future perfect continuous បាទ Okay so take a look to the form អញ្ចឹងតើតើរូបមុនវាស្តៀងគ្នានឹងឯងខុសគ្នាបន្តិចអូខេអញ្ចឹងទំព័រ future perfect continuous គឺ subject plus will ឬក៏ plus be going to plus have ហើយ plus been ទៀតហើយ plus verb ing បាទបើយើងវិភាគទៅលើរូបមន្តប៉ុណ្នេះអាហ្នឹងគឺ present perfect continuous ហើយដល់ពេល future យើងថែម will be going to មកវានឹងក្លាយទៅជា have will បូក have been ហើយអត់មាន has ទេនៅក្នុង future perfect continuous អត់មាន has ទេមានតែ have ហើយតើតើនឹង will និង be going to យើងបានរៀនទៅហើយនៅក្នុងមេរៀន future simple អញ្ចឹងនៅក្នុងមេរៀននេះក៏អត់មាននិយាយដែរហើយបើសិនបើបងប្អូនសិស្សទាំងអស់ដែលអត់ទាន់ចេះច្បាស់ពី will និង be going to ទេអាចចូលទៅមើលមេរៀននោះបានអូខេI will have been watching the movie. They are going to have been buying this book. He will have been studying English. She is going to have been finishing her work. You will have been taking your exam. បាទអញ្ចឹងឧទាហរណ៍នេះគឺគ្រាន់តែឧទាហរណ៍ឲ្យតាក់ទងទៅនឹងរូបមន្តទេអូខេ and question ប្រយោគសំណួរគឺដូចគ្នាយើងយក will យក be មកដាក់បាទដូចគ្នានឹងមេរៀនចាស់ដែរហើយ yes no គឺដូចគ្នាយើងអត់និយាយច្រើនទេសារវាណែនដែរហើយប្រយោគបដិសេធក៏ដូចគ្នាគឺ subject plus will plus not បាទ subject plus be plus not អូខេ Okay take a look to an example of the conversation ឥឡូវយើងមកមើលសន្ទនាបន្តទៀតសន្ទនានេះគឺជាសន្ទនា A B បាទម៉ាក់និងកូន before class គឺមុនពេលទៅរៀនបាទមិនថាមុនពេលរៀនអញ្ចឹងកូននិយាយថា Mom I can't find my books ម៉ាក់អើយខ្ញុំមិនអាចស្វែងរកសៀវភៅខ្ញុំឃើញទេបាទយើងនិយាយថាម៉ែអើយខ្ញុំរកសៀវភៅអត់ឃើញទេបាទអញ្ចឹងខ្ញុំរកសៀវភៅអត់ឃើញទេគឺយើងប្រើ clear ហ្នឹងណា I can't find my books ម៉ាក់អើយខ្ញុំរកសៀវភៅអត់ឃើញទេនេះអូឌីអូកូនឯងកូន Why are you so late មិនបានកូនឯងយឺតម្លេះ By the time you reach school your teacher will have been teaching for a lot of minutes ពេលដែលកូនឯងទៅដល់សាលាគ្រូរបស់កូនបរៀនបានជាច្រើននាទីហើយបាទ a lot of minutes ថារៀនបានច្រើននាទីហើយយើងអាចថា10នាទី20នាទីអីចឹងណាបាទបើយើងបកថាកំពុងក៏បានដែរពេលដែលកូនឯងទៅដល់សាលាគ្រូរបស់កូនឯងកំពុងតែបង្រៀនបានជាច្រើននាទីហើយ No mom ទេម៉ាក់ Today I have monthly exam ថ្ងៃហ្នឹងខ្ញុំអត់បរៀនអីទេខ្ញុំប្រឡងប្រចាំខែ So the teacher will not have been teaching ដូច្នេះគ្រូអត់បរៀនទេ But the exam will have been being in progress for a few minutes before I reach class ក៏ប៉ុន្តែការប្រឡងនឹងកំពុងតែចាប់នឹងកំពុងតែដំណើរការនៅពី3នាទីបាទមុនពេលខ្ញុំទៅដល់សាលាបាទអានេះត្រូវដាក់ S ទៀតណាបាទ Okay now I add it ឥឡូវគ្រូបានបន្ថែមវាហើយបាទប៉ុន្តែការប្រឡងនឹងបាទនឹងបន្តណានឹងកំពុងតែដំណើរការអស់រយៈពេលពី3នាទីមុនពេលដែលខ្ញុំទៅដល់សាលា Oh my god oh ប្រែ how careless you are អីកូនអីក៏ធ្វើប្រហែសម្លេះបាទអញ្ចឹងនេះគឺជាស្ថានភាពនៅក្នុងការប្រឡងមួយដែលកូនហ្នឹងគាត់ទៅយឺតបាទអញ្ចឹងឧទាហរណ៍នេះគឺបានក្តោបទៅលើការប្រើប្រាស់ទៅលើស្ថានភាពជាក់ស្ដែងនៃ future perfect continuous ហើយ Okay so now we move to the uses of future perfect continuous
Okay, number one, period of time before something in the future. សំដៅទៅលើពេលវេលាបាទកំឡុងពេលណាមួយមុនពេលសកម្មភាពមួយទៀតក្នុងអនាគតបាទអញ្ចឹងដូចនិយាយខាងដើមអញ្ចឹងគឺវាតកតទៅនឹងនិយមន័យចំណុចទី1ហ្នឹងណាអញ្ចឹងមានថាវាមានសកម្មភាព2សកម្មភាព1កំពុងកើតហើយសកម្មភាពមួយទៀតគឺកើតបន្តហើយសកម្មភាពដែលកំពុងកើតហ្នឹងវាកើតអស់បន្លាយទៅបានសកម្មភាពមួយទៀតកើតហើយវាស្ថិតនៅក្នុងថ្ងៃអនាគតសកម្មភាពបែបនេះគឺយើងត្រូវប្រើប្រាស់ជាទម្រង់ future perfect continuous ហើយពាក្យដែលគេច្រើនប្រើដូចជា for 10 minutes អស់រយៈពេល10នាទី for an hour អស់រយៈពេល1ម៉ោងអីចឹងទៅហើយហៅហែមក When you arrive the airport the plane will have been taking off for an hour ពេលដែលអ្នកទៅដល់ពលានហោះហាយន្តហោះបាននឹងហោះបាទបាននឹងកំពុងហោះបាន1ម៉ោងហើយបាទមានថាយើងនៅយឺតអីចឹងណាហើយតម្រាំតែយើងទៅដល់ពលានហោះហ្នឹងយន្តហោះហោះបាន1ម៉ោងបាត់ហើយបាទអញ្ចឹងកាលណាយើងនិយាយពីស្ថានភាពបែបហ្នឹងមានថាមុំយើងទៅដល់យន្តហោះបាន1ម៉ោងរួចហើយស្ថានភាពបែបហ្នឹងគឺជាស្ថានភាព present perfect continuous ដែលយើងត្រូវចាំតែម្ដងបាទបើសិនបើយើងលុប for an hour ចេញយើងមិនបង្ហាញអំពីពេលវេលាអូសមិនឡាយទេមិនបង្ហាញពីពេលវេលាទេអញ្ចឹងកន្លែងនេះយើងអាចប្រើប្រាស់ present យើងអាចប្រើប្រាស់ future perfect បានបាទតែនេះវាខុសគ្នាត្រង់មានពេលវេលាមួយថាអស់រយៈពេល1ម៉ោងទី2ដូចដែលខ្ញុំបាននិយាយកាលពីមេរៀនមុនថានៅក្នុងពពួក perfect continuous មិនថា past perfect continuous មិនថា present perfect continuous មិនថា future perfect continuous ទេគឺតែងតែបង្ហាញអំពី cause and effect ហេតុនិងផលអញ្ចឹងអានេះដូចគ្នាគ្រាន់ថាបើយើងនិយាយអំពី past perfect continuous គឺហេតុនិងផលនៅក្នុងអតីតកាលបើយើងនិយាយអំពី present perfect continuous ហេតុនិងផលក្នុងពេលបច្ចុប្បន្នបើយើងនិយាយអំពី future perfect continuous គឺហេតុនិងផលនៅពេលអនាគតបាទហ្នឹងយើងត្រូវចាំព្រោះថាតកតងការប្រឡងអាសាចេញណាមិនថាប្រឡងគ្រូប្រឡងអីទេគឺភាគច្រើនគឺឃើញតែចេញអញ្ចឹងតកតងនឹងហេតុនៃលទ្ធផលថ្ងៃអនាគតក៏គេប្រើ future perfect continuous ដែរឧទាហរណ៍ថា We all will be tired when we arrive Siem Reap because we will have been traveling for over 3 hours ពួកយើងទាំងអស់គ្នានឹងហត់នឿយមិនខានទេបាទនៅពេលដែលពួកយើងទៅដល់សៀមរាបបាទអញ្ចឹងអានេះអត់មាន D ទេបាទដាក់លើអក្សរ D មួយខ្ញុំកែហើយពួកយើងទាំងអស់គ្នានឹងហត់នឿយមិនខានទេនៅពេលដែលពួកយើងទៅដល់សៀមរាបមិនបានអញ្ចឹង because we will ពីព្រោះថាពួកយើងទាំងអស់គ្នានឹងកំពុងតែធ្វើដំណើរអស់ជាង3ម៉ោងអញ្ចឹងឥឡូវពួកយើងអត់តនឿយហត់ទេហើយឥឡូវហ្នឹងក៏ពួកយើងអត់តនដល់សៀមរាបដែរហើយឥឡូវហ្នឹងក៏ពួកយើងអត់តបានធ្វើដំណើរដែរប៉ុន្តែយើងនិយាយក្នុងនៅក្នុងថ្ងៃអនាគតថាពួកយើងនឹងហត់នៅពេលដែលពួកយើងទៅដល់សៀមរាបពីព្រោះថាពួកយើងនឹងកំពុងតែធ្វើដំណើរអស់រយៈពេល3ម៉ោងអញ្ចឹងវាបង្ហាញពីហេតុផលបាទនេះគឺបង្ហាញអំពីហេតុនេះបាទហេតុអីបានពួកយើងនៅហត់ពីព្រោះថាពួកយើងនឹងធ្វើដំណើរអស់រយៈពេល3ម៉ោងអញ្ចឹងហត់អត់តន់ហត់ទេអញ្ចឹងកាលណានិយាយអំពីហេតុបែបហ្នឹងគឺយើងប្រើប្រាស់ជា future perfect continuous បាទចឹងប្រសិនបើអត់តន់យល់អាចព្យាយាមស្វែងយល់វាបន្ថែមបាទ note ចំណាំឥឡូវយើងមើលតើអ្នកគ្នា if we don't include the period of time such as for 30 minutes for an hour we choose to use future continuous rather than future perfect continuous បាទកន្លែងនេះយើងគេនិយាយថាប្រសិនបើយើងមិនដាក់អាពេលវេលាអូមិនឡាយនឹងទេដូចជាពាក្យថា for 30 minutes ឬមួយក៏ for an hour នេះបាទ for an hour for 30 minutes ហ្នឹងណាបាទពួកយើងជ្រើសរើសប្រើប្រាស់ future continuous ទៅជាជាងប្រើប្រាស់ future perfect continuous អញ្ចឹងបើសិនបើយើងដូរអាពាក្យទាំងអស់ហ្នឹងចេញយើងប្រើប្រាស់ future continuous ទៅដោយសារតែវាបង្ហាញពីពេលវេលាកំពុងកើតបើសិនបើវាពេលវេលាអូមិនឡាយបែបនេះគឺយើងប្រើ future perfect continuous ហើយបាទឥឡូវយើងមើលថាតើ future continuous ហើយនិង future perfect continuous ខុសគ្នាយ៉ាងម៉េចអញ្ចឹង future continuous គឺសំដៅទៅលើ point of time in the future បាទសំដៅទៅលើចំណុចណាមួយនៃពេលវេលានៅក្នុងថ្ងៃអនាគតឧទាហរណ៍ថា this time tomorrow I will be doing homework ពេលនេះថ្ងៃស្អែកខ្ញុំនឹងកំពុងតែធ្វើកិច្ចការផ្ទះអញ្ចឹងវាសំដៅលើពេលណាគឺពេលហ្នឹងថ្ងៃស្អែកគឺ point of time ដល់ពេល future continuous គេផ្ដោតទៅលើ period of time ពេលអូសបន្លាយពេលអូសបន្លាយនៅក្នុងថ្ងៃអនាគតបាទកំឡុងពេលវេលានៅក្នុងថ្ងៃអនាគតឧទាហរណ៍ថា by the time you arrive here I will have been waiting for you for 1 hour for over 1 hour នៅពេលដែលអ្នកមកដល់ទីនេះខ្ញុំនឹងកំពុងតែចាំអ្នកអស់រយៈពេលជាង1ម៉ោងហើយប
ឧទាហរណ៍ថាស្អែក friend ឯងចាំខ្ញុំនៅមុខផ្ទះណាចាំខ្ញុំម៉ោង 7 យើងថាតម្រាំតែអ្នកឯងមកដល់ខ្ញុំចាំអ្នកបានកន្លះម៉ោងហើយព្រោះខ្ញុំចាំអ្នកតាំងពីម៉ោង 6 កន្លះបែបនេះឯងអូខេដូច្នេះគឺមេរៀន Future Perfect ខាងយើងយើងគឺចប់ហើយចឹងប្រសិនបើបងប្អូនសិស្សទាំងអស់ចង់បាន slide មេរៀននេះអាចចូលទៅ link ខាងក្រោមហើយប្រសិនបើឆ្ងល់អីអាចសាកសួរនៅក្នុង comment ខាងក្រោមបានអូខេបាយបាយ